នៅ fan អាជើមចឹងមិនអីតែអានេះឆ្កែចឹងមាន fan ទៀតអូជវាយបានមិនមានឆ្កែដល់មួយក្បាលទេបានមានមួយក្បាលទៀតបានលាក់មុខបាទឥឡូវសូមក្រុមអញ្ជើញអបអរសាទរឆ្កែមួយក្បាលទៀតបាទ អញទៅមិនដឹងថាពីរនេះឯងឆ្កែ បាទអាពីរលើឆ្កែចឹងអាមួយក្រោមនេះស្វា ឯថាណា ណាអាថ្លៃណៃស្វា ហើយឡាប់ឡាប់ទេ ស្អីឡើយអញជិលចៃមកឯងតាំងអា ឯងនិយាយម្ដងម្ដងអញសឹងស្ទះអញទ្រុងងាប់ហ៎ ទៅផ្លូវពួកអាទៅផ្លូវ ណែបធូខ្លះទៅហ่าកម្រិតទឹក លោកគ្រូអាជើមវាយឲ្យគេហៅហៅនោះវាចេញ អា អានេះអត់ស្គាល់ឈ្មោះខ្លួនឯងទេ ឥឡូវអឺជំរាបថាខ្ញុំគ្រូបារមីពោះវែករីឯអ្នកវាយស្គោនោះបារមីសក់ដាញ់នៅហើយសក់ អានោះមិនមែនគ្រូកាត់ទេអានោះខ្មោចកាត់ មកយកកម្រាលឲ្យគ្រូអង្គុយ អើលោកគ្រូ ហ៎ ថ្ងៃនេះអឺសួរអាក្រាសួរអាខ្លែនថ្ងៃនេះជាថ្ងៃអឺពិសេសដល់គ្រូជួនកាអេ អឺល អូវិញគ្រូ បាបកម្មបាបកម្ម បាទតាមទៀតមានមានផ្កាជុំតាមកម្មទៀត ដូចធំក្លិនមហិតតប់មិនទេហ่ะ ធម្មតាវាទៅមាន បើមិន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 យកទុកវិញ នោះហើយអញឆ្មានដាក់គេដាក់អន្ធោមកស្រួលបួលហ่ะអាថ្លែន អាត់ ដាក់ឲ្យគ្រូអង្គុយ អូយអត់ទេ គ្រូអង្គុយឯងគ្រូឯងមានកំណត់ដោយសារគ្រូចឹងធ្វើម៉េចកុំភ្លេចគ្រូ អើប្រើមួយម៉ាត់ពីរកុំឲ្យតមាត់ប្រប៉េះ អានោះមកប៉េះវាអ្នកចាំយើងអូ អាណា ថ្លែនថ្លែនអូចំណេះចំណេះវិជ្ជាហ្នឹងវាអ្នកចាំយើង អើ អញ្ចឹងគ្រូអ្នកផ្ដល់កំណើតឲ្យ អើ អញ្ចឹងឯងកុំភ្លេចគុណ អញអត់ដែលផ្ដល់កំណើតទេអញមិនដែលទៅខូចមួយម៉ែឯងទេ តែគេ ហ៎ តែគេ ឯងឯងថាអញផ្ដល់កំណើតមកអញដែលដល់កំណើតទេម៉ែឪឯងអ្នកផ្ដល់កំណើត អញ្ចឹងគ្រូមិនមែនអ្នកផ្ដល់កំណើតទេ អើ វាគ្មានប្រយោជន៍ទេអាហ្នឹងនោះ អើគ្មានកម្ចា អូអាថ្លែននោះអាថ្លែនដល់ដល់ខ្ញុំអី អាចដឹងហ៎ អាថ្លែនឯងមិនកើតពីម៉ែឯង អើ អញកើតពីម៉ែអញ អើ អានេះក៏កើតពីម៉ែវាដែរ អើកាន់ម៉ែអញ អូអូអាថ្លែនកើតម៉ែវាដែរ កាន់ម៉ែ អើ តែអត់កាន់ម៉ែខ្ញុំទាំងអស់ ហ៎ ជាមកបង្កើតខ្លះ អើមកអ្នកបង្កើតអាបភ្លើង អើយចាំមកអ្នកបង្កើតតែម៉ែអ្នកផ្ដល់កំណើតណា អើ អើអេអើយម៉ែអ្នកពោពោះទេនិយាយខុស អើឯងនិយាយខុស វាខុសឯងឯងក៏ខុសដែរ អាណា អាខ្លែន អាខ្លះខុសដែរ ខុសដែរឯង ដឹងអីហ៎ វាអត់ដឹងទេ ស្មាគ្មានម្ដាយស្មាគ្មានក្បាលឯងហី អើ អាក្បាលពោះ អាក្បាលពួក អូ អាណា អាក្បាលពោះថ្លាអាថ្លែន អានេះភ្លើភ្លើជឿ ឯងមកជើងពាត់កលើឯងអាថ្លែន អាណា អាត់ អាណាភ្លើ នោះភ្លើនិយាយដឹងខុសឯង អើនិយាយដល់ខុស ហើយភ្លើហើយភ្លើជាងគេទៀត អើភ្លើជាងគេឯង ឯងឯងហ្នឹង អើឯង អាថ្លែនហ្នឹងអាថ្លែនហ្នឹង អាខ្លែនអើពួកឯងមកនេះ ពួកឯងនៅស្ងៀម គ្រោះគ្នា គ្រោះគ្នាធ្វើការងារអីបើមិនគ្រោះគ្នាសហសហការគ្នាវាមិនគ្មានកំណើតទេ